សូមគោរពបាទអនុញ្ញាតជម្រាបសួរបាទដល់ពុកម៉ែបងប្អូនទាំងអស់បាទដែលតាមដានប្រភេទគោយន្តខាងក្រោយនេះបាទគណៈពេលនេះបាទមានគោយន្តខាងក្រោយបាទមួយឈុតទៀតបាទសម្រាប់តែជូនដល់ពុកម៉ែបងប្អូនបាទតាមដានប្រភេទគោយន្តខាងក្រោយនេះបាទឈុតនេះចេញពីខាងច័ន្ទលហងបាទនៅស្រុកបារាយខេត្តកំពង់ធំបាទគាត់មកពីរនាក់បាទចាស់គាត់ព្រោះតែតេស្តបាទតេស្តមើលលេខ1លេខយ៉ែបាទគាត់អត់ចេះបើកទេចឹងប្រហាត់គាត់បើកមកផ្លែតគាត់បាទមកទុះបាទគ្រឿងនេះផងដែរបាទគឺកំងដៃសុតតែដល់បាទដៃសុតអាហ្នឹងយើងយើងហ្នឹងអាហ្នឹងលេខ5អីលេខយ៉ែមកកាត់ទៅមុខទេមកមកប្លង់អាយ៉ែយើងមានយើងមានយើងមានប្លង់ទេអាហ្នឹងយើងវាយធំប្លង់តេស្តមើលបាទគាត់ចេះដាក់លេខឥឡូវរៀនបើកយន់តែបន្តិចទេបាទបាយសុតបាទស្អាតមែនទែនបាទជាតាមតាក់ស៊ីគាត់មកស្អាតតែម្ដងបាទតាក់ស៊ីតាមគាត់គាត់អស់បាទបាទគុតមុខគុតអត់លេខបាទនៅម៉ូតែលបាទថតថតពីពុកម៉ែបងប្អូនជុំដាក់ខោដាក់ខោយើងដាក់លេខកុំនេះយើងរុញគឺថាយើងលោលេខ2អញ្ចឹងអែបមកខាងនេះយកលេខ2ហ្មងបាទចូលទៅចូលលេខស្រាច់គាត់ជើងបើកជើងប្រហាត់គាត់បើកបន្តិចទៅចេះអត់លឿនបាទចំណែកឈុតជើងក្រោមនេះគឺក825ដល់16បាទចូលមកខាងក្រោយគេបាទស្អាតមែនបាទផ្សាយមកថ្មីស្អាតចាប់ចាប់ជ្រុងបាទស្អាតតែម្ដងម៉ែមើលមកជុំបាទបាទធំធំដែរបាទពុកម៉ែបងប្អូនបាទមានចំណាប់អារម្មណ៍បាទអាចចំងជាងបាទអាចតំណាក់តំណងបាទតាមរយៈលេខទូរស័ព្ទ088 95 34 241បាទតាំងនេះខ្ញុំស្ថិតនៅភូមិរៀនដែរភូមិជាងស្រុកតាំងគ្រូខេត្តកំពង់ធំបាទពុកម៉ែបងប្អូនបាទចង់ជាក់ច្បាស់បាទអាចតំណាក់តំណងបាទមកជាងបាទតាមរយៈលេខនៅខាងក្រោមបាទក៏ចង់លើ YouTube អីបាទបាយអស KH រស្មីបាទឬមួយក៏ជាងផ្សាយគឺរៀនដែរបាទនឹងពុកម៉ែបានទទួលវីដេអូបាទច្រើនបាទតាមតាមបានវីដេអូបាទជម្រាបពុកម៉ែបាទបើពុកម៉ែមានទូកឈើឬក៏ទូកដែកក្រុងដែកអីចឹងបាទមានគូយន្តខ្លួនឯងអត់មានកលេនឹងអាចបាទតំណាក់តំណងបាទមកជាងបានបាទចង់តឡើងផងឬក៏ចង់តឡើងឈុតប៉ុណ្ណាក៏បានដែរតាមតម្រូវការពុកម៉ែបងប្អូនបាទកំងបាទសូមអរគុណច្រើនបាទជម្រាបលា